ុំតបពាក់អូយអាចចាំយូរនេះហើយក្អែងមានព្រមអង្គុយឈរតើអីអត់ចង់ចង់ឈរបានអត់ចឹងចាំតិចតួចណាបានតែបើចាំយូរណាមិនចាំទេព្រោះគ្នាមិនមែនមនុស្សស៊ូដូចអ្នកខ្លះស៊ូនៅនឹងឯងបើថាចាប់ផ្ដើមជីវិតថ្មីមិនចង់ថាឲ្យថ្មីទេនៅត្រាំត្រែងដល់អង្ការទេមិនចង់ថែមទេប៉ុន្តែកាយការរបស់អ្នកថ្មីធ្វើពេលខ្លះមកវាជិតតែឲ្យនឹកឃើញទៅរឿងចាស់យល់អត់យល់ក៏ប៉ុន្តែមើលមើលបានហើយចាប់ផ្ដើមជីវិតថ្មីទៅគេនេះក៏ល្អគួរសមដែរហើយមុំឈប់នឹកឃើញឈប់អង្គុយសំណោះសំណោកអូខេនិយាយដើមមកដល់ល្មមនោះ